សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅធ្វើតាមបេះដូងមួយគូទៀតហើយគូស្នេហ៍ស្រឡាញ់ភេទដូចគ្នាសម្រាប់ចូលរួមភ្ជាប់ពាក្យទៀតបានពិសេសខាងស្រីស្អាតឆ្លើយតបត្រង់ៗថាធ្វើមិនបប្រមលិខិតកំណត់ឲ្យការពីថ្ងៃទី9ខែមករាឆ្នាំ2023ទៅកន្លងផុតទៅប៉ុន្មានថ្ងៃនេះអ្នកប្រើប្រាស់តាមបណ្ដាញសង្គម ដោយស្រឡាញ់ចិត្តនឹងចិត្តມັນគិតទ្រពសម្បត្តិមានក្រឡើយនេះបើយើងតាមការបញ្ជាក់របស់នារីដែលស្រស់ស្អាតក្នុងថ្ងៃភ្ជាប់ពាក្យរបស់ខ្លួនឃើញបែបនេះក៏មានមតិពីបីអ្នកខមមិនថាគិតអ្វីស្រឡាញ់លុយចាយស្អាតណាស់មិនបានទៅអញ្ចឹងដោយមិនទុកយូរទេខាងស្រីតបខមមិនទាំងនេះថាបងអត់គិតអីទេគ្រាន់តែដឹងថាមានក្តីសុខពេលបាននៅក្បែរគាត់តែប៉ុណ្្នឹងឯងខុសមែនទេដែលយើងស្រឡាញ់គ្នាអរគុណអូនដែលសរសើរបងស្អាតហើ